្រធានមន្ទីររាយនឹងធម្មពលនៅក្នុងខេត្តព្រះវិហារប្រមានថានឹងចាប់វិធានការចំពោះការរដ្ឋានបូមខ្សាច់មួយកន្លែងនៅក្នុងសង្កាត់កំពង់ប្រណាបាទប្រធានមន្ទីររាយនឹងធម្មពលនៅក្នុងខេត្តព្រះវិហារលោកកុងមករាបាទកាលពីរសៀលថ្ងៃទី17សីហាម្សិលមិញបានប្រមានទៅដល់ការដ្ឋានបូមខ្សាច់មួយកន្លែងស្ថិតនៅតាមស្ទឹងសែនក្បែរនឹងស្ពានថ្មក្នុងសង្កាត់កំពង់ប្រណាក្រុងព្រះវិហារឲ្យបញ្ឈប់នៅសកម្មភាពជាបន្ទាន់ហើយបាននៅតែបន្តលោកនឹងចាប់វិធានការលោកកុងមករាបានឲ្យដឹងថាការដ្ឋានបូមខ្សាច់មួយនេះគឺมันមានច្បាប់ទម្លាប់នោះទេហើយលោកបានប្រមានមួយលើកជាពីរលើករួចមកហើយតែការដ្ឋាននេះនៅតែធ្វើសកម្មភាពជាដដែលដូច្នេះហើយទើបការពីល្ងាចមិញលោកប្រមានជាលើកចុងក្រោយឲ្យម្ចាស់ការដ្ឋាននោះបញ្ឈប់សកម្មភាពនិងរុះរើសម្ភារៈរបស់ខ្លួនចេញឲ្យអស់បើពុំនោះទេលោកនឹងដឹកនាំកម្លាំងមកចាត់វិធានការរឹបអូសសូមបញ្ជាក់ថាការដ្ឋានបូមខ្សាច់មួយកន្លែងនេះគឺគេស្គាល់ថាមានម្ចាស់ឈ្មោះឈៀងហេងបានធ្វើសកម្មភាពបូមខ្សាច់ជាយូរណាស់មកហើយហើយមកទល់នឹងពេលនេះសកម្មភាពបូមខ្សាច់នោះក៏បានធ្វើឲ្យខូចខាតនៅហេដ្ឋារចនាសម្ព័ន្ធជាច្រើនបាទដូចជាផ្លូវដោយរជនធំធំបាទដឹកខ្សាច់ឆ្លងកាត់និងក្បែរស្ពានបាទស្ពានក្បែរនឹងការដ្ឋានបូមខ្សាច់ដែលពេលនេះកំពុងតែសន្តោសគោលស្ពានហើយបាទ